ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាអត្ថបទកាសែតដែលខ្ញុំបានដកស្រង់ពីខ្មែរ Times ហើយបងប្អូនមើលក្នុងរូបភាពដឹងហើយដឹងថារឿងអីហ្នឹងមែនទេបាទព្រោះគឺជារឿងរ៉ាវដែលកំពុងតែមានការចាប់អារម្មណ៍នៅតាមបណ្ដាញសង្គមឥឡូវយើងមើលចំណងជើង Cambodian Delegate Minister calls for an end to migrant controversyបងប្អូនមើលពាក្យជានាមបាទ Minister បាទ Minister Delegate Minister រដ្ឋមន្ត្រីប្រតិភូអមបាទ Delegate រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីកម្ពុជាអំពាវនាវ calls for an end អំពាវនាវឲ្យបញ្ចប់ណានៅចម្រូងចម្រាសឬក៏ចំនួនស្ដីអំពី migrant បាទបវរកញ្ញាពិភពលោកនេះជាចំណងជើងឥឡូវយើងមកមើលអត្ថបទបងប្អូន Cambodian Delegate Minister Zong Francois-Tan called for an end to the debate and offensive language surrounding the migrant controversy, warning that it could escalate into a prolonged conflict. បងប្អូនមើលពាក្យ delegate នេះគឺប្រតិភូបាទ call for something អំពាវនាវឬក៏ស្នើសុំ debate បងប្អូនអាហ្នឹងគឺការជជែកវែកញែកការដេញដោលគ្នាបាទជជែកវែកញែក debate offensive language នេះពាក្យប្រមាថពាក្យមើងងាយបាទ offensive controversy នេះចម្រូងចម្រាសបាទ escalate រីករាលដាល prolong conflict ចំនួន prolong នេះ lasting យូរអង្វែងបាទឥឡូវយើងប្រែបងប្អូនបាទរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីកម្ពុជាឯកឧត្តមZong Francois-Tan បានអំពាវនាវឲ្យមានការបញ្ចប់នៅការវែកញែកដេញដោលនិងការប្រើពាក្យប្រមាថមាក់ងាយជុំវិញ surrounding ជុំវិញចម្រូងចម្រាសស្ដីពីបវរកញ្ញាអន្តរជាតិបាទ migrant controversy warning that ដោយប្រមានថាវាអាចរីករាលដាលទៅជាចំនួនយូរអង្វែងបាទនេះ escalate ណាបងប្អូនបាទ escalate into a prolonged conflict The delegate minister spoke on Friday at a press conference regarding the outcomes of Hun Manet's participation in the 44th and 45th ASEAN summits and related summits held in Vientiane, Laos. ឯកឧត្តមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានថ្លែងបាទស្ពោកនេះបែរថ្លែងកាលពីថ្ងៃសុក្រនៅសន្និសីទសារព័ត៌មានបាទ press conference សន្និសីទសារព័ត៌មានស្ដីអំពីបាទ regarding ស្ដីអំពីលទ្ធផលបាទ outcomes ស្ដីអំពីលទ្ធផលនៃបងប្អូនមកប្រែ noun សិនបាទនៃការចូលរួមកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធលើកទី44និង45របស់សម្ដេចធិបតីហ៊ុនម៉ាណែតដែលប្រារព្ធឡើង held in Vientiane Laos តែបានប្រារព្ធឡើងឬក៏ធ្វើឡើងនៅក្នុងទីក្រុងវៀងច័ន្ទប្រទេសឡាអូសអូខេឥឡូវយើងបន្តទៀតបងប្អូនតែមុននឹងបន្តទៅយើងទៅបញ្ចប់អត្ថបទគឺសូមបងប្អូនដែលមិនទាន់បាន subscribe បាទសូមជួយគ្រប់គ្រងដោយការ subscribe ផងបាទហើយបើមានជា comment យោបល់អីសូមបងប្អូនសរសេរនៅខាងក្រោមហ្នឹងទៅដើម្បីឲ្យរាល់យោបល់របស់បងប្អូនហ្នឹងគឺខ្ញុំរីករាយនឹងទទួលយកដើម្បីធ្វើការកែតម្រូវ According to the minister the prime ministers of Cambodia and Thailand did not discuss the migrant international issue during their meeting in Laos. However, this does not imply that the two leaders were unaware of the situation.
bà imply bằng hai tha mình chạy tha be unaware bà unaware này mình đăng chỉ có là niệm mà dân pra cho mỗi to be mà tại chỉ verb phrase vĩnh underscore này cũng bình chạy bà rồi có bình chạy nó mà bị underline rồi có emphasize circulate bà real đà đấy spread subside escalate có real đà prolong conflicts rather than resorting to insults bà rather than chỉ chiếng cá prá cá promat mẹ nghi rather than dừng khơi nông bọt này lấy dương prái bổng bốn dương tới tám Adam rọt tráiนิยรัฐมนตรีទាំងពីរនៃប្រទេសកម្ពុជានិងប្រទេសថៃមិនបានទៀតណតបាទមិនបានពិភាក្សាប្រព័ន្ធមកយកពាក្យ issue មិនបានពិភាក្សាពីបញ្ហាបវរកញ្ញាអន្តរជាតិទេអំឡុងពេលកិច្ចប្រជុំរបស់ពួកគេនៅក្នុងប្រទេសឡាវទោះយ៉ាងណាក៏ដោយ this does not imply that នេះមិនមែនបង្ហាញថាមេដឹកនាំទាំងពីរមិនបានដឹងពីស្ថានភាពនោះទេ Jean Francois Tan underscore I can confidently say that both leaders did not raise this issue. However, that doesn't mean they are unaware of the controversy circulating on Facebook and social media. As everyone knows, social media is the fastest way for information to spread. Therefore, I urge everyone to engage in reasoned discussions and calm explanations rather than resorting to insults, which could escalate into a long-term conflict and turn a private matter into a national issue. អាយដាម Jean Francois Tan បានគូសបញ្ជាក់ថាបាទយើងប្រែណាមកយើងយកមកប្រែខាងក្នុងតែម្ដងខ្ញុំអាចនិយាយដោយទំនុកទុកចិត្តថាបាទ I can confidently say that ខ្ញុំអាចនិយាយដោយទំនុកទុកចិត្តថាមេដឹកនាំទាំងពីរមិនបានលើកឡើងនៅបញ្ហានេះទេបាទ raise this issue បងប្អូនយើងជួបច្រើនហើយបាទពីមេរៀនមុន raise however បាទ however ស្មើពីបាត់ប៉ុន្តែឬក៏ទោះបីយ៉ាងណាក៏ដោយ that doesn't mean នោះមិនមែនមានន័យថាពួកគេគឺសំដៅមេដឹកនាំយុរដ្ឋមន្ត្រីទាំងពីរណាបាទពួកគេមិនបានដឹងពីភាពចម្រូងចម្រាសដែលរីករាលដាលនៅតាមបណ្ដាញសង្គម Facebook និងប្រព័ន្ធផ្សព្វផ្សាយសង្គមនានា and social media as everyone knows ដូចអ្នកទាំងអស់គ្នាបានដឹងហើយ social media ប្រព័ន្ធផ្សព្វផ្សាយសង្គមគឺជាមធ្យោបាយដ៏ឆាប់រហ័សបំផុតក្នុងការចែកចាយព័ត៌មាន for information to spread បាទ spread ចែកចាយផ្សព្វផ្សាយព័ត៌មានដូច្នេះហើយ therefore I urge everyone ខ្ញុំសូមជំរុញអ្នកទាំងអស់គ្នាឲ្យចូលរួម to engage ឲ្យចូលរួមនៅក្នុងការពិភាក្សាប្រកបដោយហេតុផលនិងការពន្យល់ប្រកបដោយ calm ស្ងប់ស្ងាត់បាទមិនច្រឡំ calm បាទប្រកបដោយនឹងការពន្យល់ប្រកបដោយស្ងប់ស្ងាត់ជាជាងការប្រើពាក្យប្រមាថមាក់ងាយ rather than resorting to insults which could ដែលអាចរីករាលដាលបាទយើងជួបទៀតណាពាក្យនេះបាទ escalate ដែលរីករាលដាលទៅជាចំនួនយូរអង្វែង long term and turn ឲ្យប្រែคล้ายបញ្ហាឯកជនឲ្យជាបញ្ហាជាតិបាទអូខេបងប្អូនយើងបន្តទៀតសល់តិចនេះទៀតចប់ហើយបាទ The tensions between Cambodians and Thais rose after the comments made by the owner of Miss Grand International headquartered in Thailand insulting Cambodians and
accusing the organizers of Miss Grand Cambodia of lack of proper event management បាទយើងមើលពាក្យ tension នេះភាពតានតឹងបាទ rise ដល់ពេលទៅ pass rose បាទកើតឡើង accuse ចោទប្រកាន់ circulate នេះពាក្យយើងនេះហើយheadquarter បាទ headquarter នេះគឺទីស្នាក់ការដល់ពេលជា verb យើងប្រែថាមានទីស្នាក់ការមកបាទមានទីស្នាក់ការនៅក្នុង organizer អ្នករៀបចំ lack of something អានេះខ្វះអ្វីមួយបាទបងប្អូន something នេះបងប្អូនដាក់អីក៏បាន lack of money បាទ lack of water អីចឹងមក proper event management បាទ proper នេះគឺត្រឹមត្រូវសមរម្យការគ្រប់គ្រងនៅព្រឹត្តិការណ៍ហ្នឹងត្រឹមត្រូវឬក៏សមរម្យចឹងយើងប្រែបាទភាពតានតឹងរវាងប្រជាជនកម្ពុជាហើយនិងប្រជាជនថៃបានកើតឡើងបាទ rose after បានកើតឡើងបន្ទាប់ពីមានការលើកឡើងបាទ comments ការលើកឡើងដែលធ្វើឡើងដោយម្ចាស់ Miss Grand International បាទបវរកញអន្តរជាតិ Miss Grand International ដែលមានទីស្នាក់ការ headquarter នៅក្នុងប្រទេសថៃដោយបានណាប្រើភាសាប្រមាថមាក់ងាយប្រជាជនកម្ពុជាហើយចោទប្រកាន់អ្នករៀបចំ Miss Grand Cambodia ចោទប្រកាន់អ្នករៀបចំ Miss Grand Cambodia ហ្នឹងថាខ្វះការគ្រប់គ្រងព្រឹត្តិការណ៍ឲ្យបានត្រឹមត្រូវបាទហើយអត្ថបទយើងចប់ប៉ុណ្ណឹងបងប្អូនសូមអរគុណច្រើនសម្រាប់ការគាំទ្របាទ